មន្ត្រីប៉ូលិសពីរម្នាក់ឈរញ៉ៃស្រីមកក្លឹបរិចបង្កជាចំនួនត្រូវក្រុមសរសកប្រុតគ្នាវាត្រមខ្លួនរដ្ឋនីភ្នំពេញបារោះម្នាក់ដែលកេសកលថាជាមន្ត្រីប៉ូលិសពីរម្នាក់នៅក្រសួងហាផ្ទៃត្រូវក្រុមសរសកប្រចាំ រៃក្លឹបដែលមានគ្នាប្រមាណជា8នាក់ប្រឹកគ្នាវាយ៉ាងចាស់ដៃបណ្ដាលឲ្យរបបប័ណ្ណមុខប័ណ្ណម៉ត់ហូឈៀមនឹងយកដំបងឆក់យ៉ាងដំណំបន្ទាប់ពីមន្ត្រីបលិសរូបនេះលើដងស្នេហាជាមួយនារីម្នាក់នៅមកក្លឹបរួចបង្កជាចំនួនហេតុការណ៍នេះកាត់ឡានៅវេលាម៉ោង2នឹង20នាទីអត្រៀតថ្ងៃទី15តុលា2014នៅចំណុចមករៃក្លឹបតាមផ្លូវ1986ថៃក្នុងសង្កាត់ភ្នំពេញថ្មីខណ្ឌសែនសុខ បារះរងគ្រោះមានឈ្មោះធឿនពិសិដ្ឋអាយុ25ឆ្នាំមានឋានន្តរស័ក្តិអនុសេនីតូចដែលមានតួនាទីជានាយយិកានាយរងផ្នែកកិណីនៅអាគិណិជិកឋានសុភភីក្រសួងហាផ្ទៃស្ថិតនៅផ្ទះលេខ1000ស្ថិតនៅផ្ទះលេខ168ផ្លូវ199កើតស្ថិតក្នុងភូមិភ្នំពេញថ្មីសង្កាត់សានសុកខណ្ឌដូន កាន់សានសុកប្រព័ន្ធពីបរិះរងគ្រូបានปรับក្រុមអ្នកស្រាព្រមៀនដឹងឋាននុមពិកាហេតបរិះរងគ្រូនឹងមិត្តភ័ក្ដិសរុបទាំងអស់6នាក់បាននាំគ្នាចូលទៅភឹកនៅក្នុងរិទ្ធក្លឹបតាំងពីម៉ោង10យប់រហូតដល់ពលីកាហេតក៏បានភឹកស្រាស្រវឹងអស់ហើយហើយអស់នឹងបីធោ ហើយអស់3ឈុតស្មើនឹង12ធោបន្តមកបរិះរងគ្រោះបានចេញទៅផ្ទះកោប្រទេសនារីម្នាក់អង្គុយលើរមបម៉ូតូពេលនោះបរិះរងគ្រោះក៏បានចូលទៅដឹកដងពៀកបិសនាហាផ្លែផ្កាសំដីដាក់នារីនោះដោយបរិះរងគ្រោះនិយាយទៅកាន់នារីនោះថាតើអូនតាណាទៅជាមួយបងអត់គ្រាន់តែបរិះរងគ្រោះនិយាយចប់ក៏កើតជាចំនួនពៀសំដីស្ដីរវាងបរិះនារីនិងបរិះជាជនរងគ្រោះនិយាយចប់ក៏កើតជាចំនួនតែម្ដង ហើយបរិះរងគ្រោះបានកោះសន្និបាតសម្រាប់ក្រុមសន្តិបន្ន